់ទ្រូងបែដងរុនធុតទ្រូងញាប់ញ័រចំប្របបងកប់រឿងអាតកំបាំងព្រះពីយបោកបោកមកយ៉ាងខ្លាំងវិញ្ញាណផែនបាំងចិត្តក្តីបំណងអាតាមបងអួតលួចសំឡឹងឆ្ងាយអងមួយគូសប្បាយរីងរាយនៅលើបង្កងថ្នាក់ថ្នមលួមពីអូនបងផ្លែតែនួនល្អបែកខ្នងចោលបងឯកាគុំធ្វើបាបងក្រែងពីវាឆ្លងណាមុំទុកឲ្យរូបខ្ញុំមានត្រនំផងណាបើអូនមានថ្មីចរណៃតាំងចិនដាកុំហាប្រាប់អ្នកណារឿងស្នេហាអដិតក្នុងជាតិនេះខ្ញុំខំអស់ហើយសូមសងកាត់ជាតិក្រោយជួបតែស្នេហ៍មានរស្មីបើសិនស្នេហ៍យើងមាននិស័យជាតិណាក្ដីចាប់ដៃគ្នាលុងអើវសានវាឆ្លងណាមុំទុកឲ្យរូបខ្ញុំមានត្រនំផងណា
បើអូនមានថ្មីចរណៃតាំងចិនដាកុំហាប្រាប់អ្នកណារឿងស្នេហាអដិតក្នុងមួយជាតិនេះខ្ញុំខំអស់ហើយសូមសងកាត់ជាតិក្រោយជួបតែស្នេហ៍មានរយៈស្មីបើសិនស្នេហ៍យើងមាននីស័យជាតិណាក្ដីចាប់ដៃគ្នាលុងអើវសានI don't know.